សូមជូនរឿងល្បែងស្នេហាភាគទី9វគ្គទី3ជួបម្ដងចងចិត្តនរៈទប់ក្បាលស្រែកក្រលួចរាត្រីប្រញាប់ដាក់ថ្នាំដេកលក់ក្នុងមាត់មនោព្រោះគ្រូពេទ្យផ្ដាំឲ្យប្រើពេលណាសរសៃខួរក្បាលគេកំរើកខ្លាំងមនោបិទភ្នែកសន្សឹមសន្សឹមបាត់មាត់ឆឹងរាត្រីក្តោបដៃស្រីស្រស់អូសចេញកំយំគេគង់តែស្រួលវិញទេអូនទៅផ្ទះរៀបចំអីវ៉ាន់ដែលត្រូវប្រើប្រាស់បងហួរទៅកន្លែងយន្តហោះហើយណាម៉ានវីជូតទឹកភ្នែកងក់ក្បាលតិចតិចរាត្រីជិះស៊ីក្លូទៅកន្លែងយន្តហោះសន្ធិយាជិះស៊ីក្លូទៅផ្ទះម្នាក់ឯងនាងមិនបានដឹងថាមានគេតាមនាងទេរកឆាន់នឹងគ្នាគេពីរបីនាក់តាមនាងតាំងពីនាងចេញពីមន្ទីរពេទ្យស្ពួតមកម្ល៉េះពួកឯងពីរបីនាក់ខ្លែងខ្លួនធ្វើពេទ្យទៅຈັດការសម្លាប់អាមនុស្សសល់ប៉ុន្មានទៅតាមសន្ធិយាជាមួយអញភ្លាមឬទេប្របាទទៀនស្រីស្រស់កំពុងបើកទ្វាររបងចូលក្នុងផ្ទះឡានពួករកឆាន់មកដល់ល្មមចូលព្រូពេញទីធ្លាផ្ទះនាងល្អស្លុតអស់អារម្មណ៍ញ័រដោយស្កនជន់ហារកឆាន់រកឆាន់សើចក៏ក្អឹកច្រែងហៅប៉ៅសន្ធិយាគូព្រេងពិតជាមិនព្រាត់មែនទេអូនថ្មើរនេះបែបអាមនុស្សទៅចាប់ភពថ្មីហើយជាតិនេះអ្នកដែលមានអំណាចគ្រប់គ្រងអូនគឺរកឆាន់តែមួយគត់ធីតាសែនខ្លោយផ្សាលុតជង្គង់អង្គវរកឆាន់កុំសម្លាប់គាត់អីខ្ញុំសុំវរទុកឲ្យគាត់រស់ផងខ្ញុំព្រមតែតាមលោកហើយហឹមអូនស្រឡាញ់វាដល់ម្លឹងហ៎ពុំមែនទេតែគាត់មិនត្រូវស្លាប់ដោយខ្វះធម៌មេត្តាឡើយគាត់ឆ្កួតមិនដឹងអីតើលោកដាច់ចិត្តសម្លាប់គាត់ដែរតែបងស្អប់មនុស្សណាដែលអូនស្រឡាញ់ណាអ្នកឯងថោកទាបណាធីតាស្ទុះប្រុងរត់ស្រាប់តែជុលនឹងបរោះម្នាក់ទាំងជំហរប្រានស្រីថិតនៅក្នុងរង្វង់ដៃគេទាំងស្រុងស្រីស្រស់ខំបំរះតែឬមិនរួចស្រីបើកភ្នែកធំធំប្រទះនឹងរង្វង់មុខដ៏សង្ហារបស់អារុនព្រោះនាយបានឃើញនាងជិះស៊ីក្លូក៏តាមបំរុងចាប់នាងសំឡុតសួរពីរឿងជាច្រើនស្រាប់តែមកជួបហេតុការបែបនេះគេមិនអាចនៅស្ងៀមបានជាពិសេសនាងគឺជាអ្នកទោសរបស់គេផ្ទាល់អ្នកត្រូវការនាងដើម្បីសួរចម្លើយច្រើនណាស់ឈប់សិនលោករកឆាន់មិនក៏មកចាប់ស្រីភេទទុនខ្សោយយ៉ាងនេះអារុនមានការតាក់តងទូលំទូលាយជាមួយនឹងលោកអធិការប៉ូលីសមានទ្រព្យកំពូលបណ្ដាលឲ្យរកឆាន់ញញើតដែរក៏សោកចិត្តបន់ទុនសំដីខ្ញុំយល់ថារឿងនេះគ្មានតាក់តងអីនឹងអ្នកប្រុសទេសន្ធិយាជាគូដណ្ដឹងនឹងខ្ញុំភ្ជាប់ពាក្យឲ្យលុយដល់ទៅ500,000ឯណោះតែនាងមិនព្រមរៀបការជាមួយខ្ញុំទើបខ្ញុំតាមនាងដល់ផ្ទះស្រីស្រស់ភ័យណាស់អោបដៃអរុនជាប់ព្រោះនាងយល់ថា
គេជាត្រកូលថ្លៃថ្នូរមិនដូចរាឆាន់ទេមិនមែនទេលោកខ្ញុំមិនមែនជាគូដណ្ដឹងនឹងគាត់ទេអ្នកកំឡោះឈ្ងោកមើលមុខស្រីឃើញស្លាំងណាស់នរៈញញឹមអោបដៃនាងដាក់ផ្អឹបនឹងដើមទ្រូងលោករាឆាន់បើលោកបានទៅស៊ីការខ្ញុំវិញបែបលោកមិននិយាយបែបនេះទេមើលទៅសន្ធិយាជាប្រពន្ធការពេញច្បាប់របស់ខ្ញុំបើលោកមិនជឿទេនេះរូបថតការរបស់ខ្ញុំជាមួយសន្ធិយានាងមកលេងបងប្អូនមិនបានប្រាប់ខ្ញុំឲ្យជូនមកទើបខ្ញុំមកតាមនាងណេះលោកមើលទៅអារុនបោះរូបថតពីសញ្ញាមកឲ្យរាឆាន់មើលគឺរូបគេនឹងសន្ធិយាក្រាបសំពះផ្ទឹមសែនសំរាឆាន់បិទមាត់ដូចគេចុកអារុនសើចញញឹមឥឡូវនាងជាប្រពន្ធខ្ញុំទៅហើយសូមលោកយោគយល់ដល់ខ្ញុំផងខ្ញុំមិនបានដឹងរឿងរ៉ាវលោកនឹងនាងទេឥឡូវខ្ញុំសងប្រាក់គ្រប់ចំនួនវិញដែលលោកខាតបង់ហើយយើងទាំងពីររាប់អានគ្នាដដែលបើសន្ធិយាខ្លាយជាប្រពន្ធលោកទៅហើយខ្ញុំក៏មិនមើលឃើញប្រាក់ជាធំដែរយើងធ្លាប់រកស៊ីជាមួយគ្នាជាយូរមកហើយសន្និមត់ថាចាប់ត្រឹមនឹងចុះខ្ញុំអរគុណណាស់ដែលលោកយោគយល់ដល់ខ្ញុំយ៉ាងនេះហរៈឆាន់នាំគ្នាទៅវិញទាំងចិត្តក្តៅក្រហាយគេមិនព្រមស្ងប់ចិត្តទេហើយគេប្រកាសជាមិនអោយសន្ធិយាបានសុខជាមួយអរុនដែរព្រោះនាងការជាមួយប្រុសផ្សេងបានន័យថានាងស្អប់ខ្ពើមទ្រព្យរបស់រាឆាន់តើអរុនវាមានជាងរាឆាន់ប៉ុន្មានឬមួយអរុនគេសង្ហាជាងរាឆាន់ពួកវាចេញទៅអស់សន្ធិយានឹកឃើញដល់មនោស្ទុះយ៉ាងលឿនចេញពីរង្វង់ដៃអរុនតែមាណពចាប់ជាប់អេទៅណាស្រីល្អរួចខ្លួនហើយមែនទេកុំឆាប់រមើលគុណពេកម៉ានវីបំរះចេញពីដៃអ្នកប្រុសខ្ញុំទៅមើលបងមណោបែពួកវាសម្រាប់គាត់បាត់ទៅហើយខ្ញុំសុំវើឲ្យខ្ញុំទៅមើលគាត់សិនទៅកំឡោះមិនព្រមលែងឆ្លៃនឹងសំណួរខ្ញុំសិនទើបរួចខ្លួនបញ្ហាសំខាន់គឺខ្ញុំមកតាមនាងឲ្យទៅលុបសម្បត្តិអាពាហ៍ពិពាហ៍ឲ្យខ្ញុំសិនណាគិតចងសេរីភាពខ្ញុំបែបនេះហែនាងសន្ធិយាខ្មាស់នឹងទ្រង់ក្រមុំរបស់នាងត្រូវគេផ្អឹបជាប់នឹងទ្រង់របស់គេធីតារុញប្រានកំឡោះទាំងថ្ពាល់ក្រហមស្ទើរស្រក់ឈាមរឿងនឹងខ្ញុំយល់ព្រមអត់ប្រកែកទេខ្ញុំប្រាប់រឿងសពបែបយ៉ាងឲ្យលោកដឹងខ្ញុំគ្មានបំណងបំបែកសង្សារលោកចេញពីលោកទេតែនេះជាភាពចៃដន្យនិងតលច្រកសម្រាប់ខ្ញុំខ្ញុំសុំទោសលោកគ្រប់បែបយ៉ាងប្រវត្តិជីវិតខ្ញុំគឺដូចនេះម្ដាយចង់ខ្ញុំចិត្តអាក្រក់ណាស់យកខ្ញុំទៅលក់ឲ្យរាឆាន់50ម៉ឺនរាឆាន់ជាព្រានារីខ្ញុំជៀសមិនរួចពេលដែលរាឆាន់ចាប់បង្ខំខ្ញុំបងមនោទៅជួយតនរាឆាន់ក៏វាយត្រូវក្បាលគាត់ឈួតដល់សពថ្ងៃនេះខ្ញុំរត់គេចពីវារួចពេលថ្ងៃមួយខ្ញុំរកលុយមិនបានសម្រាប់ព្យាបាលគាត់ខ្ញុំក៏ដាច់ចិត្តធ្វើដូច្នេះតែទីបំផុតត្រូវគេចាប់ការទៅវិញខ្ញុំមិនចង់ធ្វើរបៀបនេះទេព្រោះវាស្ទុះដល់សុភមង្គលលោកខ្លាំងណាស់តែខ្ញុំជ្រុលដំណើរទៅហើយបើខ្ញុំបដិសេធខ្លាចជាប់ចោតពីបទឆោបោក
បងខូចកិត្តិយសគេជាប់គុកឬមានរឿងវែងឆ្ងាយទៀតតើបងមនោសង្ឃឹមទៅលើអ្វីគាត់ឆ្កួតវង្វេងគឺដោយសារតែគាត់ស្រង់កិត្តិយសរបស់ខ្ញុំដែរខ្ញុំខ្លាចអីនឹងលះបង់កិត្តិយសសងគុណគាត់វិញនោះគ្រួសារលោកដៀលថ្មីខ្ញុំដល់កម្រិតណាក៏ដោយក៏ខ្ញុំមិនខ្លាចនឹងទទួលដែរខ្ញុំត្រូវការខ្សែដៃពេជ្រយកទៅលក់ពេលណាខ្ញុំរកលុយបានមកជួបមុខលោកសងគ្រប់ចំនួនតែពេលនេះរកឆាន់ប្រាប់ថាសម្រាប់បងមនោដើម្បីកុំឲ្យខ្ញុំកិត្តគូដល់គាត់ទៀតគាត់ឆ្កួតមិនដឹងអីតើគេធ្វើបាបគាត់ប៉ុណ្ណាទៅធីតាឯជុំសសឹកអរុនរលេចអស់កំហឹងអង្រួនស្មាស្រីនាងមានចិត្តស្មោះត្រង់គួរឲ្យអាណិតណាតោះខ្ញុំជូននាងទៅនៅខ្លាចរឆាន់ផងស្រីស្រស់ក៏សុកចិត្តឲ្យអរុនជូនទៅមុនទីពេទ្យឆ្កួតមកដល់នាងរត់យ៉ាងលឿនសំដៅទៅបន្ទប់លេខ12អរុនដើរតាមក្រោយស្រីមនុស្សដេកយ៉ាងស្ងៀមស្ងាត់លើពូកសក្បោះដូចជាកំពុងលក់ស្រួលណាស្រីរត់ទៅអង្រួនស្មាគេបងបងអាបេះដូងគេលែងមានឈាមទៅហើយព្រោះពួករឆាន់បន្លំខ្លួនចូលមកយកទឹកចាក់ឲ្យមនុស្សរួចទៅហើយស្រីស្រស់ស្រាយយំហូក្រាបពីលើទ្រូងសាកសពត្រហូយំដូចកូនក្មេងមនោអូនខំសន្សំលុយយកបងទៅព្យាបាលតែបីជាបងស្លាប់ចោលអូនទៅវិញតែអូនខំដើម្បីអ្វីអូនគិតថាពេលបងជាសន្ធិយានឹងនិយាយប្រាប់ឲ្យបងយល់ពីជំរឿចិត្តនិងការតស៊ូរបស់បងតែត្រូវអស់សង្ឃឹមឥឡូវបងមិនអាចនៅស្ដាប់អូននិយាយបានទេមនោពួកគេអាក្រក់ខ្លាំងណាស់អរុនដកដង្ហើមធំតែស្មាស្រីតូចឈប់យំទៅសន្ធ្យាគេមិនអាចរស់ឡើងវិញបានទេបើរាឆាន់ពិតជាមនុស្សខូខើបែបនេះមែនខ្ញុំនឹងជួយរកខុសត្រូវឲ្យនាងនរៈដើរទៅរវៃទូរស័ព្ទហៅសត្រាមិត្តរបស់គេមកមន្ទីរពេទ្យសត្រាក្រឡេកឃើញសន្ធ្យាងាកមើលអរុនអានាងខ្ញុំរកឃើញនាងហើយនាងឈរបោកខ្ញុំក៏ដោយសារត្រូវការលុយមកមើលម្នាក់នេះខ្ញុំអនុគ្រោះឲ្យនាងទាំងអស់ឥឡូវឯងពិនិត្យសពមនោទៅដើម្បីចាប់ឃាតករឲ្យបានកុំឲ្យវាដើរសម្លាប់តែគេដូច្នេះសត្រាក៏ចាប់ផ្ដើមស្ដាប់ការរាយការណ៍របស់អរុននិងពាក្យបណ្ដឹងរបស់សន្ធិយារាឆាន់ជាមនុស្សមានកិត្តិយសគ្មានភ័ស្តុតាងយើងចោតគេមិនបានទេចាំខ្ញុំស្រាវជ្រាវរកចំណុចពិតប្រាកដឲ្យឃើញសិនណាអ្នកនាងអារុនងក់ក្បាលឯងជួយនាងទៅលើបញ្ហានេះមិនអីទេសំឡាញ់ឆោមល្អជូតទឹកភ្នែកងើបមើលមុខអារុនពេលខ្ញុំធ្វើបន់ឲ្យបងមនោរួចស្រួលបួលខ្ញុំនឹងទៅលុបសម្បត្តិអាពាហ៍ពិពាហ៍ជូនលោកនរៈឈរត្រឹងសំលឹងភ័ក្រដល់ផោផង់ដោយគំនូរួចក្រវីក្បាលបញ្ហានេះមិនចាំបាច់សម្រាប់ខ្ញុំប៉ុន្មានទេគិតពីរឿងនាងសិនចុះខណៈនោះរាត្រីមកដល់ល្មម
អារុនភ្ញាក់យ៉ាងខ្លាំងអូរាត្រីទេអាអារុនមិនក៏មកដល់ទីនេះដែរសន្ធ្យារត់មកអោបយំលើស្មារាត្រីបងមនោត្រូវពួករាឆាន់សម្លាប់ហើយបងអូនថាម៉េចរាត្រីលុតជង្គង់ចុះលើកសពមនោដោយក្តីជួចត់និយាយមិនចេញមិនសមទេមនុស្សល្អហេតុអីក៏ឆាប់ស្លាប់ម្លេះរាត្រីជាមនុស្សខ្វះសមត្ថភាពនិងរក្សាបងអារុនលួចមើលសន្ធាដែលយំក្បែររាត្រីមិនដាក់ភ្នែកឯសត្រាក៏មិនអាចដកភ្នែកពីភ័ក្រដ៏ល្អផូរផង់របស់ស្រីដែរអារុនអង្អែលខ្នងរាត្រីគឺគេដែលរាត្រីឯងខំរកលុយមកព្យាបាលគេនោះបាទគឺគាត់រាត្រីលោកយកប្រាក់មកប្រគល់ឲ្យអារុនវិញនេះថ្លៃខ្សែករបស់អារុនឯងខ្ញុំឈប់ត្រូវការវាទៀតហើយណរៈក្រវីក្បាលមិនក៏ឯងយល់យ៉ាងនេះត្រូវទុកលុយនេះយកទៅធ្វើបុណ្យឲ្យមនុស្សឲ្យបានអធិកធមដឹងទីស្រីស្រស់ភ្ញាក់ព្រឺតអូលុយរបស់អារុនជួយទៀតហើយនាងបំផ្លាញគេច្រើនណារាត្រីឈរអង្អែលក្បាលស្រីណាហើយឈប់យំទៅអូនយើងខំអស់សមត្ថភាពហើយនៅតែមិនអាចជួយជីវិតគេឲ្យរស់បានទៀតសូម្បីតែយើងក៏មិនអាចកំណត់ថាស្លាប់ពេលណាដែរយើងត្រូវគិតគូរធ្វើបុណ្យឲ្យគាត់វិញសន្ធិយាជូតទឹកភ្នែកងើបឈរយឺតយឺតសត្រានិងអរុនក៏មកជួយជ្រោមជ្រែងបុណ្យមនោយ៉ាងពេញដៃពេញជើងដែររកឆាន់ក្តៅក្រហាយណាស់ពេលដែលកូនចៅវាមករាយការប្រាប់ហឹពួកវាជុំគ្នាល្អណាស់អាជើងល្អមេបោកគង់តែមានថ្ងៃអ៊ីសាទេឯងបានដណ្ដើមសន្ធិយាពីដៃអញហើយចូលរួមប្តឹងផ្ដល់រឿងឃាតកម្មមនោទៀតចាំមើលស្នាដៃអញម្ដងពួកឯងត្រៀមទៅចាំឱកាសល្អណាសំឡាញ់ឥឡូវវានៅថ្មីថ្មីពេកអាត្រាជាអធិការផងយើងត្រូវតែសំងំយកពឹសសិនបាទអ្នកប្រុសវគ្គទី4សន្ធិយាដួងចិត្តធ្វើបន់ឲ្យមនោរួចរាត្រីអង្គុយផ្លុំខ្លុយនៅក្រោមដើមត្របែកអារុនបើកឡានចូលមករាត្រីរត់ទៅគៀកស្មាអារុនយ៉ាងស្និទ្ធព្រោះយល់ថាគេជាមនុស្សមិនប្រកាន់វណ្ណៈឡើយសន្ធិយាទៅណាហើយរាត្រីនាងនៅខាងក្នុងឯណោះកំឡោះសង្ហាទាំងពីរដើរចូលទៅឆោមស្រស់ងើបទទួលអូសូមលោកអញ្ជើញអង្គុយមិនបាច់គួរសមពេកទេយើងមិនមែនទើបនឹងស្គាល់គ្នាឯណាលោកមកសុំលុបសម្បត្តិអាពាហ៍ពិពាហ៍ប្រញាប់ទាញមុនម្លេះសន្ធិយារាត្រីទើបនឹងដឹងសាច់រឿងគេសើចញឹមញឹមអូសន្ធិយាធ្លាប់តែឆាឆៅឯងហើយរៀបការពេញច្បាប់ទៀតផងគឺជាប្រពន្ធឯងពេញសិទ្ធិណាមិនត្រូវធ្វើដូច្នេះទេការអស់ប្រាក់មួយកំណោឲ្យលុបសម្បត្តិអាពាហ៍ពិពាហ៍អីក៏ងាយងាយម្លេះស្រីបើកភ្នែកធំធំសំឡឹងរាត្រីដោយពន្លឺភ្នែកអល់អាយ
នេះជាមនោសញ្ចេតនាពិតរបស់នាងក្នុងវ័យក្រមុំអារុនមានរូបសង្ហាតែមើងម៉ាត់ស្រីខ្លាចហើយក៏រូបឯរាត្រីជាបរោះទី1ដែលចេះធ្វើឲ្យនាងសប្បាយគ្រប់ពេលគេនៅចិត្តនាងហាក់ដូចជាចេះថ្នាក់ថ្នមនាងណាស់ហេតុអីក៏ឥឡូវគេរុញច្រាននាងដាក់ទៅអារុនទៅវិញរាត្រីចាប់កន្ទុយភ្នែកនាងបានគេញញឹមស្ងួតនឹកឃើញគ្រប់អនុស្សាវរីយ៍ជាមួយនាងស្រមៃឃើញពេលនាងងូតទឹកសាច់ដូចសំឡីអ្នកអង្អែលស្មាយ៉ាងស្និទ្ធពេលនាងក្រាបយំលើស្មាអ្នកពេលគៀកគ្នាគ្រាដំបងដោយស្មានថានាងជាប្រុសបើគេចោះចាញ់សម្រស់ស្រីមិនសមជាកូនប្រុសទេរាត្រីពណ៌ស្វាយមានតែភាពរាយមេគ្មានការពិតប្រវត្តិអ្នកជួចត់ណាព្រោះតែសម្រស់ស្រីនឹងហើយដែលធ្វើឲ្យឪពុកគេវេទនាតើឲ្យគេជាប់អន្តស្នេហ៍មិននឹងកើតអារុនមានបុណ្យស័ក្តិទ្រព្យសម្បត្តិក៏ច្រើនទាំងចរិតថ្លៃថ្នូរអាចរក្សានាងបានរាត្រីសើចដូចជាមិនយល់ពន្លឺភ្នែកនាងក្រមុំកំឡោះឆ្លើយមិនមកសម្លាប់បងទៅវិញសម្លាប់ប្តីអូនវិញទើបត្រូវអារុនឃើញរាត្រីនិយាយត្រង់ឥតលាក់លៀមក៏ញញឹមទះស្មាមិត្តកុំចំអន់អត់មកអញ្ចឹងប្រយ័ត្នសន្ធិយាឈប់និយាយរកខ្ញុំណាឆោមស្រស់ងើប្រងដើរចេញតែអរុនសម្លឹងចំភ្នែកដូចពេជ្ររបស់នាងល្អយ៉ាងមុតសន្ធិយាប៉ាម៉ាក់ចង់ជួបនាងខ្ញុំប្រាប់រឿងនាងអស់ហើយតែនៅមានបញ្ហាច្រើនទៀតដែលគាត់ចង់សួរនាងដោយផ្ទាល់តែម្ដងឆោមស្រស់ឈ្ងោកមុខមួយស្របក់ទើបវាចាខ្ញុំខ្លាចចិត្តគាត់ណាអរុនតបដោយទន់ភ្លន់គាត់ពុំមែនជាមនុស្សអាក្រក់សម្រាប់នាងទេស្រីស្រស់ចូលទៅផ្លាស់ខោអាវទៅជាមួយអរុនស្លៀកសំពត់ជីបខ្មៅអាវលឿងសោកក្នុងសំពត់មើលទៅសែនសមសោភីអរុនបើកទ្វារឡានឲ្យនាងអង្គុយទន្ទឹមនឹងគេអរុនបបួលរាត្រីទៅដែរតែរាត្រីប្រកាយព្រោះទុកឱកាសឲ្យអរុនស្និទ្ធស្នាលជាមួយសន្ធិយាសម្រាប់អនាគតថ្មីរបស់គេរាត្រីមិនចោះចាញ់ធម្មជាតិទេមួយជីវិតនេះគេមិនព្រមឲ្យបេះដូងបង្កើតស្នេហាផ្ទុយពីចិត្តគេដាច់ខាតរាត្រីឈរមើលអរុនបើកឡានចេញទៅទាំងហេញហាងក្នុងចិត្តគេនឹកថាយ៉ាងយូរពី3ថ្ងៃប៉ុណ្ណោះគេអាចបំភ្លេចអនុស្សាវរីយ៍រវាងគេនិងសន្ធិយាបានហើយអរុនបើកឡានមកដល់មុខសហគ្រាសលោកភូឈួយដែលធ្លាប់ធ្វើការជាមួយអរុនដែរលើកដៃសញ្ញោពីក្នុងឡានពេលបើកមកទន្ទឹមគ្នាអេអរុនតាំងពីការប្រពន្ធមកលាក់ប្រពន្ធតែផ្ទះទើបនឹងឃើញបណ្ដើគ្នាម៉េចស្អាតពេកខ្លាចគេដណ្ដើម៉េះអរុនសើចញញឹមងាកខ្សឹបដាក់ត្រចៀកស្រីសន្ធិយាលើកកិត្តិយសឲ្យខ្ញុំផងកុំបំបាក់មុខខ្ញុំពេកមកពីខ្ញុំមិនកើតទេស្រស់ស្រីអៀនប្រញាប់លើកដៃសំពះលោកភូឈួយខ្ញុំជម្រាបសួរលោកអ៊ំល្អហើយនាងគិតនាំប្រពន្ធប្តីទៅណាហ្នឹងចាមកពីផ្សារទិញអីវ៉ាន់ចាអរុនថ្ងៃបុណ្យខួបខ្ញុំកុំភ្លេចនាំប្រពន្ធទៅផងណា
បាទលោកខ្ញុំលាសិនហើយណាបាទអញ្ជើញចុះលោកព្រោះជួយចេញបាត់អរុនរក្សាភាពស្ងៀមស្ងាត់ដដែលស្រីល្អក៏គ្មានពាក្យនិយាយដែរយូរណាស់ទើបនាងងើបមុខមើលអ្នកកំឡោះលោកសង្សារលោកនៅតែយល់ច្រឡំមែនទេចាំខ្ញុំទៅពន្យល់គាត់ឲ្យបានដឹងច្បាស់ពីបញ្ហាតលច្រករបស់ខ្ញុំអរុនសើចស្ងួតរឿងកន្លងហួសទៅហើយទុកជាការយល់សប្តិទៅចុះខ្ញុំបានដំណឹងថានាងចិត្តរៀបការហើយទោះជាទៅពន្យល់នាងក៏គ្មានប្រយោជន៍ដែរសន្ធិយាធ្លាក់ថ្លើមក្តុកអញ្ចឹងខ្ញុំរត់តែមានកំហុសធំណាស់ចំពោះលោកលោកខឹងនឹងខ្ញុំទេដើម្បីលុបលាងកំហុសខ្ញុំសុខចិត្តធ្វើការបម្រើលោកទាំងអស់អរុនសាយស្ងួតងាកមកមើលមុខស្រីស្រស់ខ្ញុំធ្លាប់មាននិស័យយល់ដឹងថាប្រការណាដែលយើងធ្វើទៅដោយបង្ខំចិត្តគឺគ្មានន័យទេហេតុនេះខ្ញុំមិនចូលចិត្តបង្ខំអ្នកដទៃទេធីតាឈ្ងោកមុខចោះជ្រុះអៀនខ្លួនព្រោះនាងធ្លាប់ធ្វើឲ្យគេរៀបការដោយបង្ខំម្ដងទៅហើយចង់រស់នៅបម្រើគេទៀតបើគេច្រឡំគ្រប់គ្នាដូចជារំខានជីវិតរស់នៅរបស់គេទៀតហើយ